រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកបង្ហាញពីសកម្មភាពរបស់នាងខ្ញុំផងដែរដែលនាងខ្ញុំទៅលេងកម្មវិធីអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចចូលរួមទស្សនាវីដេអូរបស់នាងខ្ញុំទាំងអស់គ្នាចាចាឥឡូវនេះជិះមកដល់កន្លែងនេះគឺមានទេសភាពនិងភ្នំស្រស់ស្អាតខ្លាំងមែនទែនតាមដងផ្លូវបងប្អូនទាំងអស់គ្នាចាឥឡូវនេះខ្ញុំបានមកដល់កន្លែងទិញបាយអ្នកទាំងអស់គ្នាខ្ញុំឈប់ទិញបាយផ្លែសិន បងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំមកលេងកម្មវិធីហើយមកសម្រាប់នៅកន្លែងហ្នឹងព្រោះអីវាតិចស្រួលហើយយើងមកញ៉ាំបាយញ៉ាំអីចឹងណាឥឡូវហ្នឹងគឺចិត្តជឿណាស់ទៅទៀតហើយចាឲ្យបងបងកុំភ្លេចទៅទស្សនាវីដេអូរបស់នាងខ្ញុំចាបន្តិចទៀតយើងនឹងមានសកម្មភាពជាច្រើននៅកន្លែងកម្មវិធីផងដែរហើយកុំភ្លេចចុច follow ចុច subscribe និងជួយគាំទ្រ channel របស់នាងខ្ញុំផង bye bye បងកុំភ្លេចណាបន្តិចទៀតទៅតាមដានជាមួយនាងខ្ញុំទាំងអស់គ្នា bye bye។ ចាឥឡូវនេះនាងខ្ញុំមកដល់មុខរោងហើយចាហើយមកដល់គឺអត់មានអ្នកណាគេទេចាគឺមានតែពីរបីនាក់នឹងឯងចាគឺជួបបងស្រីបងប្រុសនិងមេតន្ត្រីចាហើយក៏បានជម្រាបសួរម្ចាស់តន្ត្រីហើយក៏មកអង្គុយផាន់មុខអីចឹងណាអ្នកទាំងអស់គ្នាហើយមើលសកម្មភាពរបស់នាងខ្ញុំគឺចេះតែផាត់ផាត់ទៅចាគឺអត់ចេះផាន់មុខអីទេចេះតែផាត់ផាត់តាមនឹកឃើញអីចឹងណាបងប្អូនទាំងអស់គ្នាហើយបើនិយាយពីការផាត់មុខវិញផាត់បដាខឹងបដាដោយសារកាមេរ៉ាហ្នឹងគឺថតតែនាងខ្ញុំមិនមានថតអ្នកចិត្តនឹងអីចឹងថតបងស្រីថតបងប្រុសអីចឹងណាស្ដីឲ្យទៅបានក៏ថតអីចឹងអ្នកទាំងអស់គ្នាចាហើយលើនេះគឺបងស្រីកំពុងតែពាក់រោមប្តីឲ្យនាងខ្ញុំដោយសារតែខ្ញុំអត់ចេះពាក់រោមភ្នែកទេបងប្អូនទាំងអស់គ្នាគឺពាក់ជ្រុះពាក់ជ្រុះឈឺភ្នែកមួយថ្ងៃអញ្ចឹងទៅឲ្យគាត់ពាក់ឲ្យអីចឹងណាអ្នកទាំងអស់គ្នាចាដល់ពេលងាកមកមើលបងពិសីវិញចាឃើញកាមេរ៉ាថតចឹងណាអីគេអីគេអីគេឯងថតអីឯងនិយាយទៅគាត់ធ្វើឲ្យស្រឡាញ់ខ្លាំងមែនតើបងប្អូនទាំងអស់គ្នានិយាយទៅឲ្យទៅជួបគាត់គឺសប្បាយរហូតហ្មងហើយលើនេះគឺយើងផាន់មុខហើយបងប្អូនទាំងអស់គ្នាជឿជាក់ខ្លួនឯងសាហាវហ្មងហើយអ្នកដែលជឿជាក់សាហាវជាងគេគឺបងពាក់មីអ្នកទាំងអស់គ្នានិយាយទៅគឺមានតែបងអូនបងសាហាវជាងគេហើយលើនេះយើងមកថតរូបថតអីចឹងណាបងប្អូនបន្តមកទៀតគឺយើងមកអង្គុយញ៉ាំបាយញ៉ាំអីជុំគ្នាមួយបងបងមួយអូនអូនទាំងអស់គ្នាក្រុមការងារអីចឹងណាបងប្អូនទាំងអស់គ្នាហើយនេះសកម្មភាពខ្ញុំឡើងច្រៀងអីចឹងណាបងម៉ែបងប្អូននិយាយទៅអត់បានថតរូបច្រៀងច្រើនណាបងប្អូនដោយសារទូរស័ព្ទអស់ភ្លើងអីចឹងណាហើយនេះដល់ម៉ោងយើងត្រឡប់ទៅផ្ទះវិញហើយអ្នកទាំងអស់គ្នាចាហើយធ្វើដំណើរតាមផ្លូវវិញគឺត្រជាក់ខ្លាំងមែនតើអ្នកទាំងអស់គ្នាគឺត្រជាក់ត្រជាក់សាហាវហ្មងចង់ផ្ដាសាយអ្នកទាំងអស់គ្នាយប់ហ្នឹងអ្នកទាំងអស់គ្នា បងប្អូនសកម្មភាព វែងផ្លូវ វែងផ្លូវវែង ម៉ែដឹកនាំផ្លូវឥឡូវជួយ ខាងអូមេខាងសំខាន់បងប្អូននេះឡើយខាត់ជាមានតែបងប្អូនអត់មាននៅទេអត់មានលក់ច្រឡំឥឡូវយើងធ្វើដំណើរទៅតាម Google Map បងប្អូនបាទនៅ22គីឡូទៀត ចាដោយសារតែត្រឡប់មកផ្ទះវិញហ្នឹងគឺបងពាក់មីគាត់បង្វែងហើយដោយសារគាត់ស្វឹងណាអ្នកទាំងអស់គ្នាអញ្ចឹងទៅគាត់ភ្លេចផ្លូវត្រឡប់មកផ្ទះវិញអញ្ចឹងណាអ្នកទាំងអស់គ្នាចាឥឡូវនេះវីដេអូយើងគឺមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាឥឡូវខ្ញុំនឹងញ៉ាំមីហិលអ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការទស្សនា bye bye ជម្រាបលា។